ឥឡូវយើងចង់ដឹងសួរពីដំណើរដើមតងម្ដងទៀតមិញសាបែរមុខដាក់គ្នាចេះនេះដំណើរដើមតងឥឡូវស្រឡាញ់គ្នាបានបានប៉ុន្មានឆ្នាំប៉ុន្មានខែ មួយឆ្នាំ5ខែបង ឥឡូវជាហ៊ានដំបូងស្គាល់គ្នាយ៉ាងម៉េច គាត់ reply story reply story មិនទៅ ដាក់ឲ្យបេះដូងអត់និយាយអីទាំងអស់ឲ្យតែបេះដូងឯងចា មូលហេតុអីបានឃើញគេ post story ចេះតែឲ្យបេះដូងគេ ឃើញគាត់មើលទៅចាប់អារម្មណ៍ឲ្យបេះដូងបាទ ស្រឡាញ់ហ្មង កលេចឃើញមើលទៅដូចមាននិស័យអញ្ចឹងបងគាត់ចុចបេះដូងឲ្យ ចុះមិនយើងមិនឆាតញ៉ែហ្មងចាំបាច់ចុចតែបេះដូងបេះដូងបេះដូងអញ្ចឹង ដំបូង reply story គាត់បែរជាកន្លះខែបាទខ្ញុំទៅតបគាត់វិញខ្ញុំអត់តបគាត់វិញផង អញ្ចឹងមានន័យថាគូស្នេហ៍បានរៀបការដល់សប្ថ្ងៃនេះគឺដោយសារតែ post story reply បេះដូង ចាបង អាយ៉ា បើនៅមួយនៅព្រះវិហារមួយនៅកំពង់ចាមនេះហ្នឹង អញ្ចឹង មានស្គាល់គ្នាណាស្គាល់តាម Facebook ហ្នឹង ឥឡូវ reply បេះដូងចាប់ពីចំណុចណាទៅបានឈានដល់ដល់ដល់យើងស្រឡាញ់គ្នាខ្លាចជាសង្សារ ពេលហ្នឹងឲ្យខ្ញុំ add story review ពីកន្លែងខ្ញុំរៀនសាឡនហើយខ្ញុំមកផ្ទះលក់លេលក់អីហ៎បងដល់ពេលទៅគាត់ឲ្យបេះដូងទៅប៉ុណ្ណាគាត់អត់និយាយច្រើនទេដល់ពេលហើយខ្ញុំថាអត់ចេះនិយាយអីទេពេលបងគាត់ថាអត់ចេះអត់សូវចេះនិយាយទេហើយគាត់របៀបសុភាពបុរសអត់សូវចេះញ៉ៃញ៉ៃច្រើនទេតែតាំងពីស្គាល់គ្នាមកក៏អត់ដែរលេងមួយស្រីមានស្រីឲ្យខ្ញុំឈឺចាប់រឿងស្រីអត់ដែរបងខ្ញុំហ៊ាននិយាយចឹងហ្មងហើបដែរបងបានវរៈកងតបការពារបេះដូង អញ្ចឹងហ៎ អឺគាត់ការពារបេះដូងផងការពារទឹកដីផងចឹងណាចា សប្បាយចិត្តបានប្តីអញ្ចឹងហ៎ សប្បាយចិត្តបង និយាយខ្លាចបងប្អូនមិនជឿតែខ្ញុំអត់ហ៊ាននិយាយចាំមើលចាំចាំឲ្យបងបងមើលចាស់ស្ដាយមួយខ្ញុំអាតែជួមុខបងយល់ហើយ អានេះយើងលះបង់ទាំងកាយទាំងចិត្តហ្នឹងណា បាទមិនមិនប្រមាណទេបងប្អូនគាត់បងប្អូនកុំទាំងអស់គឺលះបង់ទាំងអស់គ្នាទាំងកាយទាំងចិត្តដាក់ទៅឲ្យបងអើយ បាទកងទ័ពយើងគឺពួកគាត់លះបង់ណាទាំងកាយទាំងចិត្តបងប្អូនហើយយកខ្លួនប្រានយកដើមទ្រូងយកអីទៅទៅពាំងក្របណាយើងមានការព្រួយបារម្ភទេមើល ព្រួយបារម្ភហ្មងយំរាល់ថ្ងៃប៉ុន្តែគាត់អត់សូវប្រាប់ខ្ញុំទេប៉ុន្តែខ្ញុំមានអារម្មណ៍ថាគាត់លាក់លាក់អីចឹងគាត់អត់ដែរប្រាប់ខ្ញុំឲ្យដឹងទេខ្លាចខ្ញុំបារម្ភចឹងចា ក្នុងចិត្តយើងយើងបារម្ភពីគាត់រាល់ថ្ងៃហ៎ បារម្ភរាល់ថ្ងៃបងរាល់ថ្ងៃព្រោះឲ្យគាត់ដេកយាមរហូតដល់សើបានគេម៉ាក់នេះព្រោះឲ្យដើម្បីការពារទឹកដីចឹងណាបងចា ឥឡូវនិយាយម្ដងទៀតមើលនិយាយនៅក្នុងផ្ទះមិញថានាំស្អីចូលផ្ទះហើយមិនហ្នឹងមិញមុនហ្នឹង សុកសុកនំខ្លាចូលផ្ទះបាទវ័យកំពុងតែពេញលេខ្ញុំនំខ្លាចូលផ្ទះ នឹងខ្លា ខ្លាបង នៅនៅជួបមកអត់ខ្លាចមកខ្លាចខ្លា ធម្មតាបងមនុស្សប្រុសបាទបងបាទជាដំបូងខ្ញុំគ្រាន់តែប្រាប់បងប្អូនថាកងទ័ពយើងទាំងអស់នៅតាមរដ្ឋគ្រប់ដែរនឹងជួបមុខជួបក្រោយបងគឺជាសិទ្ធិអ្នកក្លាហានទាំងអស់គឺជាអ្នក ពារទឹកដី មោះមុតកាយប្រតិដីទាំងអស់គ្នាជារួមមិនមែនគិតតែជាប្អូនក៏ប្អូនក៏មិនមែនតែខ្លួនឯងជាអ្នកក្លាហានដែរព្រោះហ៊ានទទួលយកសួរទេបងបញ្ជាក់គឺបងប្អូនគាត់ក៏សរសើរក៏បងប្អូនក៏អរគុណច្រើននៅមានតែរៀនដែរដល់ដែលបងប្អូនជួយចិត្ត ស្រឡាញ់ចូលចិត្ត ហើយបើសិនជាឲ្យបងប្អូនអ្នកក្លាហានអីគាត់តែកាយប្រតិដីបងហ៊ានទទួលយកដល់ប៉ុណ្ណឹងលើសពេកអញ្ចឹងណាគឺជារួមទូទាំងប្រទេសក៏ឲ្យតែកងទ័ពជាអ្នកកាយប្រតិដីគឺស្នេហាជាតិទាំងអស់គ្នា គឺយើងគឺជាប្រជាពលរដ្ឋបាទយើងគឺជាប្រជាពលរដ្ឋយើងអរគុណដែលបងបងវិរៈកងទ័ពយើងមិនថាក្មេងមិនថាចាស់បាទពួកគាត់ពេលខ្លះមិនអ្នកខ្លះគាត់មិនទាន់មានគ្រួសារទេឥឡូវជាក់ស្ដែងឥឡូវបាទសូមច្បាប់មេមកភ្ជាប់ពាក្យដើម្បីរៀបចំនឹងមានគ្រួសារហើយបាទប៉ុន្តែបេះដូងស្រឡាញ់ទឹកដីការពារទឹកដីជារឿងផ្សេងបេះដូងស្រឡាញ់គ្រួសារជារឿងផ្សេងបាទអញ្ចឹងយើងស្រឡាញ់ទឹកដីក៏ត្រូវមានអាស្រឡាញ់បេះដូងយើងក៏ត្រូវមានដែរ បាទអញ្ចឹងមានតែជូនពរឲ្យបងបងទាំងពីរអ្នកស្រឡាញ់គ្នាបាទស្រឡាញ់គ្នាហើយពេលនេះខ្ញុំបាទនិងក្រុមហ៊ុនសាប៊ូកក់សក់ Uwell និងកៅអៀកយ៉ាងធាសូមគោរពលាប៉ុណ្នេះ